ជំរាបសួរបងប្អូនទាំងអស់គ្នាចានេះជាប្រភេទរតេលក់ទឹកអំពៅប្រភេទដុំខ្មែរដុំ2ប្រើជាមួយនឹងម៉ាស៊ីនដែលអតិជនមកនាងខ្ញុំគាត់មកពីបណ្ដាខេត្តគាត់បានធ្វើការកម្មង់ហើយគាត់ឡើងយកម៉ូតូរបស់គាត់យកមកចាប់ដល់ទីតាំងតែម្ដងឥឡូវនេះយើងបានចាប់រួចរាល់ 100% ហើយជូនអតិជនមកយើងស្អាតមែនតែនខ្នាតនេះប្រភេទដៃក្រាស់យើងប្រើជាប្រភេទទូ2ជាន់ជូនគាត់ចំណាញ់លក់បានទាំងតឹងពើហើយលក់បានទាំងគ្រឿងកំប៉ុងទៀតយើងប្រើជាប្រភេទតបោទំនើដៃវ៉ាន់ខាងលើបានយើងមានការថែមធុងតកថែមកតោសយោកបတ်ជូនគាត់មកស្អាតតែម្ដងខាងក្រៅយើងអាចដាក់ធុងតកបានមួយខាងក្នុងយើងអាចដាក់ធុងតកបានមួយទៀតហើយសម្រាប់កង់យើងប្រើជាប្រភេទសបកកលាកាត់ជូនគាត់ស្អាតបងប្អូនដៃក្រាស់មាំសម្រាប់ពុកម៉ែបងប្អូនមិនថានៅភ្នំពេញតាមបណ្ដាខេត្តស្លាញ់អាចធ្វើការកម្មង់បានដូចគ្នាព័ត៌មានលម្អិតអាចឆាតចូលទៅក្នុងផេកឬទំនាក់ទំនងបានតាមលេខទូរស័ព្ទ3ខ្សែដែលនាងខ្ញុំដាក់នៅខាងលើវីដេអូនេះផងដែរឬ @Telegram ផ្ទាល់0962969969សម្រាប់ទីតាំងនៅភ្នំពេញសម្រាប់ location ខ្ញុំដាក់នៅខាងលើវីដេអូនេះផងដែរពុកម៉ែបងប្អូនអាចអញ្ជើញមកដល់ទីតាំងឬកម្មង់តាមឆាតបានអរគុណ